ងាកមកព័ត៌មាននៅក្នុងខេត្តពោធិ៍សាត់វិញម្ដងបាទគឺឧត្តមសេនីយ៍ហ៊ុនម៉ាណែតបានបញ្ជាក់ថាថ្នាក់ដឹកនាំគឺជាមជ្ឈមណ្ឌលនៃសាមគ្គីភាពឯកភាពផ្ទៃក្នុងនិងបំផុសចលនារួមគ្នា ឯកឧត្តមសេនីយ៍ហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយោធពលខេមរភូមិន្ទមេបញ្ជាការកងតបជើងគោកថ្លែងថាថ្នាក់ដឹកនាំគឺជាមជ្ឈមណ្ឌលនៃសាមគ្គីភាពផ្ទៃក្នុងនិងបំផុសចលនារួមគ្នាការកសាងអង្គភាពការងារសង្គមនិងមិនអាចសម្រេចបានទេបើគ្មានសាមគ្គីភាពឯកភាពផ្ទៃក្នុងល្អសំខាន់ជួរថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់នៅក្នុងអង្គភាពរួមជាមួយនឹងយោធិនទាំងអស់ចាំបាច់រួមគ្នាដើម្បីសម្រេចភារកិច្ចនិងពង
ក្រៅពីនេះក៏ត្រូវយល់ឲ្យបានច្បាស់អំពីតួនាទីនិងសិទ្ធិរបស់ខ្លួនអាយុដំអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកបានថ្លែងបែបនេះក្នុងពិធីប្រកាសតែងតាំងមុខតំណែងជូននីតិហ៊ានតំបន់ប្រតិបត្តិការសឹករងពោធិ៍សាត់កាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2021កន្លងទៅអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកអាយុដំម្ដងស្រីហ៊ុនម៉ាណែតបានមានប្រសាសន៍ថាក្រោមការដឹកនាំរបស់មេបញ្ជាការនិងដែលមានការចូលរួមរបស់យោធិនទាំងអស់នៅតំបន
ាទាំងថ្នាក់ខេត្តនិងថ្នាក់ស្រុងពិតណាស់សមាគមអតីតយុទ្ធជនកម្ពុជាគឺជាការងារក្រៅក្របខ័ណ្ឌរដ្ឋក៏ប៉ុន្តែកិច្ចការនេះគឺជាការផ្សារភ្ជាប់ផ្ទាល់ជាមួយនឹងការងារកងទ័ពការផ្សារភ្ជាប់នេះគឺជាគោលនយោបាយមួយដែលរាជរដ្ឋាភិបាលគឺដើម្បីផ្ដល់នូវការថែទាំនិងជួយទំនុកបម្រុងដល់កងកម្លាំងប្រដាប់អាវុធរបស់យើងឯកឧត្តមឧត្តមសេនីយ៍ឯកបានលើកឡើងថាចំពោះកងយោធពលខេមរភូមិន្ទរាជរដ្ឋាភិបាលតែងបានយកចិត្តទុកដាក់នៅក្នុងការលើកស្ទួយកម្រិតជីវភាពការពង្រឹងលទ្ធភាពនិងសមត្ថភាពដោយការហ្វឹកហ្វឺននិងការបំពាក់បំពន់ផ្សេងៗព្រមទាំងការដំឡើងបិវត្តជាប្រចាំក៏ដូចជាបន្តជួយដល់យោធិនដែលបានបញ្ចប់ភារកិច្ចផ្ទេរចេញពីជួរកងទ័ពការខិតខំបន្តជួយនេះគឺជាការថ្លែងអំណរគុណនិងដឹងគុណចំពោះការលះបង់ពេលវេលានិងកម្លាំងកាយចិត្តបម្រើជាតិមាតុភូមិរបស់អតីតយុទ្ធជនហើយក៏ជាការផ្ដល់នូវមនោសញ្ចេតនាយកចិត្តទុកដាក់ការយោគយល់ការរាប់អានការផ្ដល់តម្លៃកិត្តិយសនិងភាពកក់ក្ដៅអាយុដំបន្តថាការវិតម្លៃនៅក្នុងការសម្រេចតែងតាំងត្រូវបានធ្វើឡើងដោយម៉ត់ចត់តាមឋានានុក្រមហើយអាទិភាពត្រូវផ្ដល់ឲ្យនាយទាហានដែលបានបំពេញភារកិច្ចនៅក្នុងអង្គភាពផ្ទាល់ហើយក៏មានការណែនាំពីបេក្ខភាពនិងការចូលរួមមតិយោបល់របស់ថ្នាក់លើផ្ទាល់ដើម្បីធានាឲ្យបាននូវការផ្ទេរភារកិច្ចឲ្យនាយទាហានដែលមានលក្ខណៈសម្បត្តិនិងអាចដឹកនាំបានអាយុដំហ៊ុនម៉ាណែតបានបាទគឺបញ្ជាក់ផងដែរថាបេក្ខភាពមានច្រើនដែលសុទ្ធតែជាចំណុចខ្លាំងនិងចំណុចខ្សោយរៀងៗខ្លួនគ្មានណាល្អឥតខ្ចោះឬអាក្រក់នោះទេគឺសុទ្ធតែមានស្នាដៃប៉ុន្តែការវិតម្លៃត្រូវផ្អែកលើកត្តាសច្ចានុម័តជាច្រើនដូចជាបទពិសោធន៍ការងារសមត្ថភាពការឆ្លងកាត់ការហ្វឹកហ្វឺនសុខភាពនិងអាយុហើយក៏មានការគិតគូរអំពីកត្តាអង្គភាពផងដែរការភ្ជាប់រវាងលក្ខណៈសម្បត្តិបុគ្គលកត្តាឯកភាពអង្គភាពបាទនិងកត្តាផ្សំសមាសភាពនីតិជាតិចំនួនទី1និងចំនួនទី2គឺដើម្បីធានាបាននូវនិរន្តរភាពនៃអង្គភាពពីព្រោះកងទ័ពរបស់យើងមិនចប់ត្រឹមយើងទេអង្គភាពនីមួយៗមានអាទិភាពនៅបន្តរហូតដើម្បីបំពេញភារកិច្ចបម្រើជាតិនិងប្រជាជនដូច្នេះការគិតគូរអំពីផែនការនៃការបន្តវេនផែនការរៀបចំពង្រឹងអង្គភាពគឺជាកត្តាដែលត្រូវគិតពិចារណាផងដែរនៅក្នុងការវិតម្លៃឲ្យបានគ្រប់ជ្រុងជ្រោយសូមកោតសរសើរនិងវិតម្លៃខ្ពស់ចំពោះស្នាដៃនិងសមិទ្ធផលជាច្រើនដែលនីតិហានរងនិងពលទាហាននៃតំបន់ប្រតិបត្តិការសឹករោងពោធិ៍សាត់បានខិតខំប្រឹងប្រែងសម្រេចបាននៅក្នុងការបំពេញភារកិច្ចការពារជាតិមាតុភូមិការពារបូរណភាពទឹកដីនិងសន្តិភាពនិងសូមកោតសរសើរវិតម្លៃខ្ពស់ចំពោះការលះបង់របស់យុធិនក៏ដូចជាមេបញ្ជាការអង្គភាពគ្រប់ជំនាន់ដែលបានខិតខំកសាងនិងពង្រឹងអង្គភាពមកដល់សប្តាហ៍នេះគឺជាការចូលរួមចំណែកមួយយ៉ាងសំខាន់នៅក្នុងការពង្រឹងវិស័យការពារជាតិ។